ផ្អាកសាលារៀនចំនួន4នៅក្នុងខេត្តកំពង់ឆ្នាំងជាបណ្ដោះអាសន្នក្រោយពីមានករណីឆ្លងជំងឺ COVID-19 មន្ទីរអប់រំយុវជននិងកីឡាខេត្តកំពង់ឆ្នាំងបានសម្រេចបិទសាលារៀនចំនួន4ជាបណ្ដោះអាសន្នរយៈពេល14ថ្ងៃក្រោយមានករណីឆ្លងជំងឺ COVID-19 លើគ្រូនិងសិស្សចំនួន9នាក់លោកសំប្រឹមប្រធានមន្ទីរអប់រំយុវជននិងកីឡាខេត្តកំពង់ឆ្នាំងបានបញ្ជាក់នៅក្នុងលិខិតជម្រាបជូនដល់អភិបាលខេត្តកំពង់ឆ្នាំងនាថ្ងៃទី28ខែកញ្ញាថាក្នុងចំណោមសាលារៀនទាំង4នោះគឺមានវិទ្យាល័យចំនួន1និងអនុវិទ្យាល័យចំនួន3នៅក្នុងនោះមានវិទ្យាល័យប្របីគិរីមានគ្រូចំនួន3នាក់ដែលបានឆ្លងជំងឺ COVID-19 និងគ្រូទាំង3នាក់នោះគឺសុទ្ធសឹងតែបានប៉ះពាល់នឹងសិស្សនិងគ្រូគ្រូផ្សេងទៀតវិទ្យាល័យប្របីគិរីត្រូវបានផ្អាកដំណើរការជាបណ្ដោះអាសន្នចាប់តាំងពីថ្ងៃទី23ខែកញ្ញាតទៅអនុវិទ្យាល័យកោះខ្សាញ់រកឃើញអ្នកវិជ្ជមាន COVID-19 ចំនួន2នាក់ដែលជាគ្រូបង្រៀនដោយសារតែគ្រូទាំង2នាក់នោះសុទ្ធតែបានប៉ះពាល់ផ្ទាល់នឹងសិស្សនិងគ្រូជាច្រើនទៀតគណៈគ្រប់គ្រងសាលាសម្រេចផ្អាកចាប់ពីថ្ងៃទី26ខែកញ្ញាសម្រាប់អនុវិទ្យាល័យទន្លេក្រៅត្រូវបានរកឃើញគ្រូម្នាក់ឆ្លងជំងឺ COVID-19 គ្រូម្នាក់នេះក៏បានពាក់ព័ន្ធផ្ទាល់ជាមួយនឹងសិស្សនិងគ្រូដទៃទៀតដូច្នេះគណៈគ្រប់គ្រងសាលាសម្រេចផ្អាកចាប់ពីថ្ងៃទី25ខែកញ្ញាតទៅចំណែកវិទ្យាល័យគិរីសវណ្ណវិញក៏មានករណីឆ្លងជំងឺ COVID-19 លើសិស្សថ្នាក់ទី9ចំនួន2នាក់ដើម្បីទប់ស្កាត់ជំងឺឆ្លង COVID-19 សាលាក៏សម្រេចផ្អាកមួយរយៈសិនចាប់ពីថ្ងៃទី25ខែកញ្ញាតទៅបើតាមលោកសំប្រឹមប្រធានមន្ទីរអប់រំយុវជននិងកីឡាខេត្តកំពង់ឆ្នាំងទោះបីជាសាលារៀនទាំងនោះត្រូវបានផ្អាកដំណើរការប៉ុន្តែសិស្សានុសិស្សនិងគ្រូអាចបន្តការសិក្សានិងបង្រៀនតាមអនឡាញផងដែរសាលារៀនដែលផ្អាកនោះក៏នឹងអាចដំណើរការឡើងវិញក្រោយអ្នកជំងឺ COVID-19 បានជាសះស្បើយកន្លងមកក្រសួងអប់រំយុវជននិងកីឡាក៏បានផ្អាកដំណើរការថ្នាក់រៀនមួយចំនួននៅក្នុងសាលារៀនចំនួន5នៅក្នុងរាជធានីភ្នំពេញផងដែរក្រោយមានករណីឆ្លងរីករាលដាលជំងឺ COVID-19 ទៅសិស្សនិងគ្រូមួយចំនួន